ស្ដីនឹងជំរាបសួរបងប្អូនទាំងអស់គ្នាដែលនិយមចូលចិត្តលេងបាក់សីកីឡានិងការចិញ្ចឹមសត្វទាំងអស់គ្នានៅថ្ងៃនេះដែរគឺខ្ញុំថតមន្តចែកជូនបងប្អូនបន្ទាប់ពីខ្ញុំចេញពីធ្វើការល្ងាចហើយអញ្ចឹងមន្តនេះបងប្អូនគឺវារកកន្លែងដេកអីហើយខ្ញុំក៏ថតឲ្យបងប្អូនមើលលេងសម្រាប់អាចជួយនេះបងប្អូនគីឡូវាគឺឡើងដល់25ហើយអញ្ចឹងថ្ងៃស្អែកខ្ញុំចាប់ដើមដាក់វាចូលទ្រុងសីហើយដើម្បីត្រៀមលេងនៅមុនចូលឆ្នាំនោះបងប្អូនឥឡូវនេះគឺចាប់ពីស្អែកទៅខ្ញុំមានពេលទន្លេច្រើនព្រោះឯងយើងធ្វើការវេនយប់អញ្ចឹងមានពេលទន្លេច្រើនដើម្បីសីពួកវាត្រៀមលេងទោះបីជាមិនបានលេងក៏យើងត្រូវសីវាដែរបងប្អូនព្រោះឯងយើងក្រុងមកទុកចោលយូរហើយខានឡំខានជូតទឹកវាយូរហើយអញ្ចឹងវាអាចស្ពឹកដៃស្ពឹកជើងអញ្ចឹងស្អែកនេះគឺយើងចាប់ដើមសីវាឲ្យបងប្អូនចំណែកក្រហមនេះគឺវាអត់ទាន់ដាក់ចិត្តហ៊ានមែនតើគ្រាន់តែវាហ៊ានណាតែហ៊ានអត់ទាន់សុបហើយគីឡូរបស់វាឡើងបានមួយខាំទៀតហើយអញ្ចឹងស្អែកហ្នឹងគឺយើងជូតទឹក5ថ្ងៃទាំងអស់ហ្មងសម្រាប់មន់3ពងគ្រាប់ហ្នឹងក្រហមនេះប្រហែលជាស្អែកហ្នឹងខ្ញុំសាក់ឡាំហើយដឹងថាវាហ៊ានសុបឬក៏មិនហ៊ានសុបអាហ្នឹងចាំខ្ញុំថតវីដេអូជូនបងប្អូនមើលលេងកំសាន្តតិចប៉ុន្តែមិញហ្នឹងខ្ញុំចាប់ធំឡើយមួយវាគឺវានៅក្នុងទ្រុងគឺវាហ៊ានប៉ុន្តែខ្លាចតែប្រឡែងទៅយើងអត់ដឹងថាវាហ៊ានឬក៏មិនហ៊ានអាហ្នឹងចាំមើលជាក់ស្ដែងស្អែកទាំងអស់គ្នាហើយមនទាំងអស់នេះគឺខ្ញុំមិនទាន់ថាលក់ទេបងប្អូនដោយសារស្អីវានៅស្ទើរច្រើនណាស់ហើយចំពោះបងប្អូនដែលចង់ទិញមនខ្មងឃើញឆាតសួរនៅក្នុង page របស់ខ្ញុំ pageមននំចូលហ្នឹងអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនថាមនខ្មងគឺអស់ហើយបងប្អូននៅវៀតណាមហ្នឹងកន្លែងដែលគេលក់ហ្នឹងគឺអត់មានកូនមនខ្មងទៀតទេនៅសល់តែមេបាធំគេទប់កាត់ខ្លួនឯងគេដែរអញ្ចឹងហើយទីអ្នកលក់ហ្នឹងគឺនៅចិត្តផ្ទះឪរបស់ខ្ញុំដែរអញ្ចឹងដល់ពេលណាខ្ញុំទិញគឺខ្ញុំឲ្យឪរបស់ខ្ញុំហ្នឹងគាត់ទិញឲ្យហើយគាត់យកមកឆ្លងព្រំដែនយើងទៅយកអញ្ចឹងតែឥឡូវនេះគឺអត់មានទេចឹងមានតែមនផ្លែដែកហើយមនផ្លែដែកហ្នឹងគឺលក់អត់កើតទេដោយសារវាស្ទើរច្រើនមិនអាចឲ្យលក់ឲ្យបងប្អូនទៅលេងបានទេចឹងចាំមើលបងប្អូនប្រហែលជាចូលឆ្នាំហើយខ្ញុំទិញមនខ្មងដើម្បីយកមកប្រកាត់លក់ខ្លួនឯងទុកឲ្យបងប្អូនលេងអញ្ចឹងមនខ្មងគឺខ្ញុំប្រកាត់ពូជរបស់វាសតតែម្ដងគឺអត់លេមនប្រភេទខ្មងផ្សេងទេគឺប្រភេទមនវៀតណាមសតដើម្បីទុកចែកជូនបងប្អូនលេបន្តព្រោះអីខ្ញុំឃើញបងប្អូនដែលនៅក្នុង page របស់ខ្ញុំគាត់ឆ្លាញ់មនខ្មងច្រើនណាស់ពិសេសពួកពូដែលគាត់និយមចិត្តលេងមនខ្មងហើយអរគុណច្រើនដែលគាត់ឆាតសួរនិង comment សួរអញ្ចឹងបងប្អូនឬក៏ពូបងដែលឆ្លាញ់មនខ្មងប្រហែលជាចូលឆ្នាំហើយខ្ញុំទិញមកប្រកាសឬក៏ទិញមេបាស្ទីវយកមកលក់ឲ្យបងប្អូនតម្លៃសមរម្យមិនថ្លៃហើយណាស់ទេយើងយកតែថ្លៃសេវាយើងនាំចូលហើយនឹងថ្លៃចំណីតែប៉ុណ្្នឹងឯងប៉ុន្តែមុនដែលយើងនាំចូលថ្លៃថោកអានឹងអាស្រ័យលើតម្លៃដែលយើងទិញជាក់ស្ដែងហើយបងប្អូនហ៊ានឲ្យតម្លៃដល់ដែលយើងនាំចូលទាំងអស់អញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងបងប្អូនសូមអរគុណបងប្អូនទាំងអស់គ្នាតាមដានវីដេអូនេះពីដើមរហូតដល់ចប់បើមិនសំដីកន្លែងណាមិនសមរម្យឬខុសឆ្គងកន្លែងណាសូមបងប្អូនមេត្តាអធិស្ឋានផងហើយបងប្អូនកុំភ្លេចចុចពាក្យជាវនិង Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតសូមអរគុណបងប្អូនទាំងអស់គ្នា